លំអនកាយគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីពិតជាសោកស្ដាយណាស់ចម្លាក់ដីស្នាដៃកូនខ្មែរដែលកំពុងល្បីខ្លាំងនៅខេត្តសៀមរាបនឹងត្រូវលុបចោលវិញចាថាតើមូលហេតុចម្បងអ្វីនោះបានជាធ្វើឲ្យពួកគាត់លុបចេញវិញនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាចម្លាក់ដីដែលកំពុងល្បីល្បាញពេញបណ្ដាញសង្គម Facebook នឹងកំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនដែលជាស្នាដៃកូនខ្មែរនៅខេត្តសៀមរាបអាចនឹងត្រូវលុបចោលវិញនៅពេលខាងមុខនេះបើតាមលោកញញស៊ីថាបានឲ្យដឹងថារូបលោកនិងកូនប្រុសរបស់លោកបានប្រើប្រាស់ដីឥដ្ឋមកឆ្លាក់ជាបន្ទប់គេងមានគ្រែតុងកៅអីអមជាមួយនឹងក្បាច់លើជញ្ជាំងយ៉ាងស្រស់ស្អាតចម្លាក់នៃបន្ទប់គេងមួយនេះបានធ្វើឡើងនៅទីតាំងនៃសហគមន៍គោកតឹងស្រុកសូត្រនិគមខេត្តសៀមរាបលោកស៊ីថាបានបញ្ជាក់ថាចម្លាក់ដីនេះត្រូវការប្រភេទដីឥដ្ឋមិនមានលាយល្បាយខ្សាច់ឬថ្មទើបអាចឆ្លាក់ចេញជារូបរាងរស់រវើកបានហើយការងារនេះត្រូវចំណាយពេល1ទៅ2ខែក្នុងមួយរណ្ដៅប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយលោកស៊ីថាបានបន្ថែមថាការពិតចម្លាក់ដីនេះលោកគ្រាន់តែកែច្នៃប្រឌិតឡើងដើម្បីធ្វើអាជីវកម្មលើ YouTube ប៉ុណ្ណោះដោយខ្ចីដីគេបណ្ដោះអាសន្នក្រោយថតចប់លោកនឹងលុបដីឲ្យស្អាតសងទៅម្ចាស់គេវិញចាពិតជាសោកស្ដាយមែនទែនចម្លាក់តុកក្រេបន្ទប់គេងដែលស្រស់ស្អាតធ្វើអំពីដីកំពុងល្បីលើបណ្ដាញសង្គមនិងត្រូវលុបចោលក្នុងពេលឆាប់ឆាប់ខាងមុខនេះដោយសារតែអ្នកដែលឆ្លាក់រូបអស់ទាំងនេះគឺគាត់ធ្វើឡើងដាក់ក្នុង YouTube តែប៉ុណ្ណោះឯដីមិនមែនជាដីរបស់គាត់ឡើយគាត់ខ្ចីគេពេលដែលរួចរាល់ហើយបង្ហាញវីដេអូទៅក្នុង YouTube រួចរាល់នោះគាត់ត្រូវដាច់ចិនលុបដីដែលខំឆ្លាក់រាប់ខែនោះឲ្យបានស្អាតដូចដើមវិញដើម្បីសងទៅម្ចាស់ដើមគឺពិតជាសោកស្ដាយមែនទែនចាហើយតេតងនឹងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមីនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា